អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងព្រឹត្តិការណ៍អខ្នេះជាទីមេត្រីសយធំហើយតុនដៃតុនជើងតែម្ដងនៅពេលធ្វើឲ្យជ្រូថ្លាក់ 1 បានកើតឡើងអ្នកទេសចរជនជាតិចិនបានដួលសន្លប់តុនដៃតុនជើងចាប់មិនចង់ជាប់បន្ទាប់ពីយកកងដៃដ៏មានតម្លៃមកពាក់សាក់លោមើលតែបែរជាធ្វើឲ្យបែរជាពីកំណាត់ទៅវិញតាមសេចក្តីរាយការណ៍ស្ត្រីរូបនេះរស់នៅភាគខាងជើងខេត្តជៀងស៊ីបានព្យាយាមលោកងដៃថ្លឹមថ្មក្នុងហាងមួយនៅក្នុងទីក្រុង រូលីខេតយូណានក្បែរព្រំដែនប្រទេសមីយ៉ាន់ម៉ាអ្នកស្រីបានឃើញកងដៃនេះស្អាតហើយបានយកមកពាក់លើកដៃស្រាប់តែវារអិលចេញពីដៃធ្លាក់ទៅលើកំរាលឥដ្ឋបែកជាពីកំណាត់តែម្ដងកងដៃថ្លឹមថ្មនេះមានតម្លៃប្រមាណ 40,000 ពាន់ដុល្លារអាមេរិកក្រោយធ្វើឲ្យបែកដោយអចេតនាអ្នកទេសចរដដែលត្រូវបានម្ចាស់ហាង ប្រាប់ឲ្យធ្វើចិត្តឲ្យស្ងប់កុំផិតភ័យតែយ៉ាងណាគាត់ប្រែជាស្លេកស្លាំងខ្លាំងពេលដឹងតម្លៃរបស់វាគ្រួសាររបស់អ្នកស្រីសុកច័ន្ទបងថ្លៃខូចខាតប្រមាណ1500ដុល្លារតែខាងម្ចាស់ហាងមិនព្រមយោងតតែ 25,000 ដុល្លារបន្តិចក្រោយមកគាត់ប្រែជាសន្លប់បាត់បង់ស្មារតីនៅមុខអ្នកលក់តែម្ដង ប៉ូលីសបានចេញមកអន្តរាគមន៍ប៉ុន្តែមិនអាចសម្រុះសម្រួលភាគីទាំងពីរបានរហូតខាងម្ចាស់ហាងត្រៀមនឹងប្តឹងទៅតុលាការទោះជាយ៉ាងណាអ្នកជំនាញខាងត្បូងបានប្រាប់សារព័ត៌មានចិនស៊ីណាថាកងដៃបែបនេះមិនអាចមានតម្លៃដល់ទៅ 46,000 ដុល្លារប៉ុណ្ណោះចាអ្នកទេសចរម្នាក់បានធ្វើឲ្យធ្លាក់កងដៃគុចដ៏មានតម្លៃ ដោយគាត់គ្មានចេតនានោះទេហើយត្រូវសងការខូចខាតដល់ម្ចាស់ហាងវិញនោះរហូតទៅដល់ 25,000 ដុល្លារទើបអ្នកលក់សុកចិនដោយសារតែកងដៃនេះគេលក់នៅក្នុងតម្លៃ 44,000 ដុល្លារអាមេរិកគ្រាន់តែលើដំឡៃនេះភ្លាមអ្នកដែលធ្វើឲ្យកងដៃនេះជ្រុះបែកដួលសន្លប់ស្ដុកស្ដឹងតែម្ដងដោយសារតែពិតជាថ្លៃទាំងដែលខ្លួនគ្មានចេតនា ចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លែៗជាបន្តទៀតសូមអរគុណសូមគោរពលា